Please click subscribe and click ring to get new videos. សមាជិកសភាអូស្ត្រាលីស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនករណីរំលោភកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោកហ៊ុនសែនអះអាងថាការបោះឆ្នោតជាតិមិនពន្យាពេលទោះបីគ្មានវត្តមានបកប្រឆាំងក៏ដោយនាយកអង្គការដំឡារភិបកម្ពុជាថាជំហររបស់ជប៉ុនដែលគ្រប់គ្រងការបោះឆ្នោតអាចនឹងប្រែប្រួលប្រសិនបើស្ថានភាពនយោបាយនៅកម្ពុជាមិនមានភាពល្អប្រសើរឡើងវិញនោះមន្ត្រីបកប្រឆាំងនិងសង្គមស៊ីវិលបារម្ភចំពោះកិច្ចព្រមព្រៀងចាប់បញ្ជូនជនភៀសខ្លួនរវាងកម្ពុជាថៃរួមនឹងព័ត៌មានដទៃទៀតរបស់ទូរទស្សន៍អាស៊ីសេរីពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអានាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអានាងនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិសាបាទលោកហ៊ុនសែននៅថ្ងៃច័ន្ទទី26ខែមីនានេះបានប្រកាសម្ដងទៀតថាដំណើរការប្រជាធិបតេយ្យនៅកម្ពុជានឹងនៅតែបន្តដំណើរទៅមុខហើយការបោះឆ្នោតនៅក្នុងប្រទេសក៏នឹងនៅតែបន្តធ្វើតាមការកំណត់ដោយគ្មានការប្រែប្រួលឡើយការប្រកាសរបស់លោកហ៊ុនសែនធ្វើឡើងនៅក្នុងពិធីបើកការដ្ឋានសាងសង់កំណត់ផ្លូវប្រវែងជិត85គីឡូម៉ែត្រនៃគម្រោងធ្វើឲ្យប្រសើរឡើងនៅផ្លូវជាតិលេខ5ពីខេត្តបាត់ដំបងទៅក្រុងស្រីសុផាន់ខេត្តបន្ទាយមានជ័យអតីតកម្មាភិបាលខ្មែរក្រហមនិងជាមេដឹកនាំដែលក្រាញអំណាចយូរជាងគេមួយរូបនៅលើពិភពលោករូបនេះអះអាងថាកម្ពុជាបានអនុវត្តនៅដំណើរការប្រជាធិបតេយ្យតាមរយៈការបោះឆ្នោតជាសកលរួចហើយកាលពីខែកុម្ភៈកន្លងទៅនេះដើម្បីជ្រើសតាំងសមាជិកព្រឹទ្ធសភាហើយនៅថ្ងៃទី29ខែកក្កដាខាងមុខនេះកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសតាំងសមាជិករដ្ឋសភាអាណត្តិទី6ដូចគ្នានេះដែរការប្រកាសរបស់លោកហ៊ុនសែននៅពេលនេះធ្វើឡើងក្រោយពីមានការស្នើសុំរបស់ប្រទេសជប៉ុនឲ្យមានការចរចាដោយសន្តិវិធីជាមួយនឹងគណៈបក្សសង្គ្រោះជាតិដើម្បីបង្កើតបរិយាកាសបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធលោកហ៊ុនសែនអះអាងថាលោកនឹងនៅតែមាននឹងមិនចរចាជាដាច់ខាតជាមួយនឹងក្រុមមេដឹកនាំបកប្រឆាំងដែលកំពុងមានជាប់បណ្ដឹងតាមផ្លូវតុលាការរាប់មិនអស់និងមេដឹកនាំបកប្រឆាំងដែលកំពុងជាប់ឃុំឃាំងនោះទោះជាយ៉ាងណាក៏ដោយសិទ្ធិតវិមានប្រធានាធិបតីសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបធ្លាប់ប្រមានរួចជាស្រេចទៅហើយថាពួកគេនឹងមិនទទួលស្គាល់ភាពស្របច្បាប់នៃការបោះឆ្នោតជាតិក្នុងប្រទេសកម្ពុជានៅពេលខាងមុខនោះទេដរាបណារដ្ឋាភិបាលមិនអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិចូលរួមការបោះឆ្នោតដោះលែងអ្នកទស្សនយោបាយបញ្ឈប់ការធ្វើទុកបុកម្នេញក្រុមអង្គការសង្គមស៊ីវិលនិងបណ្ដាញសារព័ត៌មានអេក្រិចនោះបាទលោកនៅនឹងជាទីមេត្រីសមាជិកសភាអូស្ត្រាលីស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីចាត់វិធានការដាក់ទណ្ឌកម្មទៅលើរបបលោកហ៊ុនសែនឲ្យដូចអ្វីដែលសហគមន៍អន្តរជាតិកំពុងតែធ្វើដែរដើម្បីទប់ស្កាត់ស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាដែលកាន់តែរីករាលដាលនិងប្រឆាំងការដឹកនាំរបស់លោកហ៊ុនសែនបែបផ្ដាច់ការដែលផ្ទុយទាំងស្រុងទៅនឹងស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបាទលោកមូនរ៉េតរាយការណ៍ព័ត៌មាននេះតំណាងរាស្ត្រអូស្ត្រាលីពីខាងគណៈបកពលករគឺលោក Mark Butler ថ្លែងនៅថ្ងៃទី26ខែមីនានេះថារដ្ឋាភិបាលអូស្ត្រាលីមិនត្រូវអនុញ្ញាតឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរួចខ្លួនពីការទទួលខុសត្រូវចំពោះការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជានោះឡើយលោក Mark Butler សង្កត់ធ្ងន់ទៅលើការដែលមិនអាចអត់ឱនឲ្យបានទៅលើសារគម្រាមកំហែងរបស់លោកហ៊ុនសែនដែលគម្រាមបិទផ្លូវចរចាដោយសារតែពលរដ្ឋបញ្ចេញមតិតវ៉ាតាមរយៈការដុតទីងមោងរូបលោកនោះអ្នកទស្សនយោបាយទាំងអស់ដែលកំពុងជាប់ឃុំមិនមែនតែរូបលោកកឹមសុខាប៉ុណ្ណោះទេគឺក្នុងនោះក៏មានអ្នកផលិតខ្សែភាពយន្តជនជាតិអូស្ត្រាលីម្នាក់ផងដែរគឺលោក James Richardson ចំពោះគាត់សារគម្រាមកំហែងរបស់លោកហ៊ុនសែនបែបនេះគឺគ្រោះថ្នាក់ខ្លាំងណាស់ក្នុងស្ថានភាពបែបនេះប្រទេសអូស្ត្រាលីត្រូវតែក្រោកឈរឡើងដើម្បីបង្ហាញអំពីភាពនៅតែជាអ្នកយកចិត្តទុកដាក់ខ្លាំងទៅលើស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយើងត្រូវតែហ៊ានតតាំងទៅនឹងរបបលោកហ៊ុនសែនដើម្បីគ្រប់គ្រងពលរដ្ឋខ្មែរម្យ៉ាងទៀតគេត្រូវតែដោះលែងលោកកឹមសុខានិងលោក James Richardsonយើងមិនត្រូវអនុញ្ញាតឲ្យលោកហ៊ុនសែនរួចខ្លួនពីការទទួលខុសត្រូវចំពោះការរំលោភស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដូចសពថ្ងៃនេះបានឡើយសហគមន៍អន្តរជាតិរួមមានសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានចាត់ការដាក់ទណ្ឌកម្មជាបណ្ដើរបណ្ដើរហើយដូច្នេះខ្ញុំសង្ឃឹមថារដ្ឋាភិបាលអូស្ត្រាលីនឹងធ្វើតាមដែរទីពូរួចខ្ញុំយកតរិតអញតាមវាយដល់ផ្ទះហើយប្រាប់ហើយមុននឹងទៅប្រទេសអូស្ត្រាលីលោកហ៊ុនសែនគម្រាមតាមវាយអ្នកតវ៉ាដល់ផ្ទះឲ្យតែអ្នកណាហ៊ានធ្វើនឹងដុតរូបទីងមោងរបស់លោក
ក៏ប៉ុន្តែពលរដ្ឋខ្មែរអូស្ត្រាលីនៅតែតវ៉ាដុតរូបលោកដដែលទោះមិនបានវាយពលរដ្ឋខ្មែរណាម្នាក់ដល់ផ្ទះដោយអ្វីដែលលោកបានគំរាមបើទោះបីជាពលរដ្ឋខ្មែរនាំគ្នាដុតរូបទីងមងរបស់លោកក៏ដោយក៏ប៉ុន្តែពេលត្រឡប់មកដល់ស្រុកខ្មែរវិញលោកហ៊ុនសែនបានខឹងសម្បាយ៉ាងខ្លាំងនិងគំរាមបន្ថែមទៀតម្ដងនេះលោកគំរាមក្នុងរូបភាពផ្សេងត្រូវការចរចាជាមួយនរណាទេចរចាជាមួយអាអ្នកជាប់គុកមិនចរចាទេអាក្រុមជាប់គុកដែលត្រូវគេរំលាយគឺគ្មានការចរចាណាណាចង់ធ្វើអីទៅដឹងតែកលឹះនៅដៃហ៊ុនសែនហើយទៅដឹករូហ៊ុនសែនវាមិនជាប់មិនមែនហ៊ុនសែនដាក់អន្ទាក់ទេក៏ប៉ុន្តែអ្នកឯងទៅផុតកុំនោះក៏ហោមទៅហើយការអំពាវនាវរបស់តំណាងរាជអូស្ត្រាលីដែលស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីដាក់ទណ្ឌកម្មរបបលោកហ៊ុនសែននេះគឺធ្វើឡើងក្រោយពីលោកហ៊ុនសែនគម្រាមបិទផ្លូវចរចាជាមួយនឹងមន្ត្រីបកប្រឆាំងដោយសារតែលោកខឹងសម្បាទៅនឹងក្រុមអ្នកតវ៉ាដែលដុតរូបទីងមងរបស់លោកទាំងនៅប្រទេសអូស្ត្រាលីនិងនៅសហរដ្ឋអាមេរិកដែលលោកចោទថាជាមនុស្សរបស់បកប្រឆាំងទោះជាយ៉ាងនេះក្តីប្រធានចលនាសង្គ្រោះជាតិលោកសំរាំងស៊ីអះអាងថាការធ្វើបាតកម្មតវ៉ាដុតរូបទីងមងលោកហ៊ុនសែនគឺជាសិទ្ធិបញ្ចេញមតិរបស់ប្រជាជនខ្មែរដែលមិនពេញចិត្តទៅនឹងការដឹកនាំរបស់លោកហ៊ុនសែនប៉ុណ្ណោះលោកសំរាំងស៊ីមិនភ្ញាក់ផ្អើលទេដែលលោកហ៊ុនសែនតែងតែចោទថាគណបកប្រឆាំងនៅពីក្រោយការតវ៉ាប្រឆាំងរបបក្រុងភ្នំពេញនោះប្រទេសអូស្ត្រាលីកាលពីថ្ងៃទី21ខែមីនាកន្លងទៅនេះបានបញ្ជាក់ចំហថ្កោលទោសរបបក្រុងភ្នំពេញតាមរយៈសេចក្តីថ្លែងការណ៍រួមគ្នាមួយរបស់ប្រទេសទាំង45ដែលជាសមាជិកក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិបើទោះបីជារដ្ឋាភិបាលអូស្ត្រាលីនៅមិនទាន់ចាត់វិធានការក្តៅណាមួយនៅក្នុងការដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនឲ្យដូចសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបនៅឡើយក៏ដោយក៏រដ្ឋាភិបាលអូស្ត្រាលីដែលជាហត្ថលេខីមួយនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះបានបញ្ជាក់ចំហព្រួយបារម្ភរបស់ខ្លួនចំពោះស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជានិងបានថ្កោលទោសរបបលោកហ៊ុនសែនជាចំហរួចទៅហើយតំណាងរាស្ត្រអូស្ត្រាលីពីខាងគណៈបកប្រឆាំងជាច្រើនរូបសុទ្ធតែបានសម្ដែងការតវ៉ាចំពោះការដឹកនាំបែបផ្ដាច់ការរបស់លោកហ៊ុនសែនជាពិសេសនៅមុនដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅកាន់ប្រទេសអូស្ត្រាលីដើម្បីទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីកាលពីពាក់កណ្ដាលខែមីនាកន្លងទៅនេះសារអំពាវនាវរបស់តំណាងរាស្ត្រអូស្ត្រាលីដែលស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែននេះគឺស្របពេលដែលសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបកំពុងពិចារណាវិធានការទណ្ឌកម្មបន្ថែមប្រសិនបើស្ថានភាពនយោបាយអាក្រក់បច្ចុប្បន្ននៅកម្ពុជាមិនវិវត្តទៅរកភាពល្អប្រសើរឡើងវិញឆាប់ឆាប់ទេនោះខ្ញុំបាទឈ្មោះណារ៉េតអាស៊ីសេរីរដ្ឋធានី Washingtonក្រុមជនភៀសខ្លួនកម្ពុជាដែលរត់គេចខ្លួនមកសុំសិទ្ធិជ្រកកោននៅក្នុងប្រទេសថៃយល់ឃើញថាពេលនេះពួកគាត់កាន់តែលែងមានសុវត្ថិភាពទៀតហើយបន្ទាប់ពីរបបលោកហ៊ុនសែននិងរបបយោធាថៃកំពុងសហការគ្នាធ្វើតាមធ្វើទុកបុកម្នេញទៅលើពួកគាត់ដល់ទីបញ្ចប់នោះសមាជិកក្រុមការងារគណៈបក្សសង្គ្រោះជាតិនិងជាមន្ត្រីនាយកដ្ឋានកិច្ចការបោះឆ្នោតនិងនីតិកម្មលោកគង់ម៉ាដែលបានសុំសិទ្ធិជ្រកកោននៅក្នុងប្រទេសថៃលើកឡើងថាកិច្ចព្រមព្រៀងចាប់បញ្ជូនជនភៀសខ្លួនរវាងកម្ពុជាថៃគឺមានចេតនានិងគោលដៅអនុវត្តទៅលើគណៈបក្សប្រឆាំងតែម្ដងដើម្បីកុំឲ្យបក្សប្រឆាំងប្រមូលផ្ដុំគ្នានៅក្នុងប្រទេសថៃបានលោកបន្ថែមថាការអនុវត្តកិច្ចព្រមព្រៀងនៅពេលនេះគឺជាការបង្ហាញពីទង្វើអមនុស្សធម៌និងអយុត្តិធម៌រវាងប្រទេសទាំងពីរកាលពីពេលថ្មីៗនេះកាលពីពេលសប្តាហ៍មុននេះរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀមបាញ់និងនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចាបានព្រមព្រៀងគ្នាដើម្បីចាប់បញ្ជូនជនភៀសខ្លួនដែលមានជាប់ពាក់ព័ន្ធទៅនឹងផ្លូវច្បាប់ឲ្យគ្នាទៅវិញទៅមកហើយប្រទេសទាំងពីរបានបដិញ្ញាទប់ស្កាត់មិនឲ្យបាត់ឲ្យមានឧក្រិដ្ឋជនបរទេសប្រើប្រាស់ទឹកដីថៃនិងកម្ពុជាដើម្បីធ្វើជាមូលដ្ឋានក្នុងការញុះញង់និងកុបកម្មចរាចរណ៍កាលពីខែកុម្ភៈអ្នកគាំទ្រគណៈបព្វប្រឆាំងរស់នៅក្នុងខេត្តកំពង់ស្ពឺម្នាក់គឺអ្នកស្រីសំសុខាត្រូវបានសម្បត្តិកិច្ចថៃចាប់បញ្ជូនខ្លួនឲ្យរបបក្រុងភ្នំពេញវិញក្រោយពីអ្នកស្រីបានរត់គេចពីការតាមចាប់ខ្លួនរបស់សម្បត្តិកិច្ចកម្ពុជាជិត1ឆ្នាំដោយសារបានដោះស្បែកជើងគប់ទៅលើស្លាកសញ្ញាគណៈបកកណ្ដាលអំណាចដែលមានរូបលោកហ៊ុនសែននិងលោកហេងសំរិនបាទលោកនាងជាទីមេត្រីប្រធានអង្គការដំឡាភិបកម្ពុជាលោកព្រៀបកុលចង់ឲ្យគណៈបកជាប់ឆ្នោតទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិងាកមករកតុកចរចាវិញដោយសារតែចំហររបស់ជប៉ុនដែលគ្រប់គ្រងដល់ដំណើរការបោះឆ្នោតអាចនឹងប្រែប្រួលវិញប្រសិនបើស្ថានភាពនយោបាយនៅកម្ពុជាមិនវិវត្តទៅរកភាពល្អប្រសើរទេនោះលោកបន្តថាជប៉ុនអាចនឹងមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតប្រសិនបើគ្មានវត្តមានគណៈបកប្រឆាំងចំណែកលោកសំរងស៊ីក៏បានអំពាវនាវឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែន
យកអារម្មណ៍បុគ្គលឬកំហឹងផ្ទាល់ខ្លួនដាក់មួយអន្លើសិនហើយត្រូវងាកមករកតុកចរចាវិញដើម្បីបញ្ចប់វិបត្តិនយោបាយបើកផ្លូវឲ្យមានការផ្លាស់ប្ដូរបែបប្រជាធិបតេយ្យលោកសំរងស៊ីអះអាងថាលោកនៅតែមានជំនឿទៅលើវប្បធម៌សន្តានាដើម្បីបញ្ចប់ចំនួននយោបាយនាពេលបច្ចុប្បន្នប្រសិនបើភាគីទាំងពីរពោលគឺគណៈបព្វជិជនកម្ពុជានិងគណៈបក្សសង្គ្រោះជាតិមានភាពស្មោះត្រង់ជាពិសេសមិនមានការសម្លុតឬការកំរាមកំហែងពីខាងណាមួយនោះលោកសំរងស៊ីបន្ថែមថាថ្ងៃណាមួយភាគីទាំងអស់នឹងយល់ថាខ្លួននឹងមិនអាចគេចផុតពីការសន្ទនាបានទេពីព្រោះការសន្ទនានេះជាមូលដ្ឋាននៃសន្តិភាពនិងលទ្ធិប្រជាធិបតេយ្យទោះបីជាយ៉ាងណាក៏ដោយអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចោទលោកសំរងស៊ីថាជ្រួលជ្រើមទាំងមានក្តីសង្ឃឹមចង់ចរចាឬប្រើវប្បធម៌សន្តានាជាមួយរបបក្រុងភ្នំពេញក្រោយពីឃើញទីប្រឹក្សាជាន់ខ្ពស់នៃទីប្រឹក្សានាយករដ្ឋមន្ត្រីជប៉ុនបានជួបលោកហ៊ុនសែនកាលពីពេលថ្មីៗនេះលោកសុកអេសានបញ្ជាក់ថាជប៉ុនមិនលូកដៃចូលទៅក្នុងកិច្ចការផ្ទៃក្នុងរបស់កម្ពុជានោះទេប៉ុន្តែប្រធានអង្គការដំឡារភាពកម្ពុជាលោកព្រៀបកុលអាស៊ីសេរីដឹងនៅថ្ងៃទី26ខែមីនានេះថាកាលពីពេលថ្មីៗនេះលោកបានជួបជាមួយនឹងមន្ត្រីនយោបាយនៃស្ថានទូតជប៉ុនហើយមន្ត្រីរូបនោះប្រាប់លោកថាគោលជំហររបស់រដ្ឋាភិបាលជប៉ុនមិនប្រកាសថានៅតែបន្តគ្រប់គ្រងដល់ដំណើរការនៃការបោះឆ្នោតរហូតដល់គឺអាចនឹងមានការប្រែប្រួលប្រសិនបើស្ថានភាពនយោបាយនៅកម្ពុជាគ្មានភាពល្អប្រសើរគិតចាប់ពីពេលនេះរហូតដល់ថ្ងៃបោះឆ្នោតនោះបាទលោកនៅនេះជាទីមេត្រីបើទោះបីជាលោកហ៊ុនសែននៅតែប្រកាន់ជំហរតឹងរ៉ឹងថាគ្មានទេការចរចាហើយថាការបោះឆ្នោតជាតិនៅពេលខាងមុខនឹងប្រព្រឹត្តទៅតាមការគ្រោងគ្រងទុកក៏ប្រធានចលនាសង្គ្រោះជាតិគឺលោកសំរងស៊ីនៅតែទទូចឲ្យមានការចរចាដើម្បីរកដំណោះស្រាយសមស្របឲ្យបានឆាប់ឆាប់រវាងអ្នកនយោបាយខ្មែរទាំងនេះលោកសំរងស៊ីបានស្នើឲ្យលោកហ៊ុនសែនទុកបញ្ហាបុគ្គលមួយដុំសិននិងយកបញ្ហាជាតិមកដោះស្រាយបាទសូមលោកនាងទស្សនាបទសម្ភាសន៍របស់លោកជុនច័ន្ទបុត្រជាមួយលោកសំរងស៊ីនៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីនៅមុននេះបន្តិចដូចតទៅបាទខ្ញុំបាទសូមជម្រាបសួរលោកសំរងស៊ីពីចម្ងាយបាទជម្រាបសួរបាទបាទលោកសំរងស៊ីយើងបានឃើញការបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook របស់លោកជាពិសេសលោកបានស្នើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាឲ្យដាក់អារម្មណ៍ផ្ទាល់ខ្លួននឹងទុកមួយដប់សិនហើយយកប្រយោជន៍ជាតិជាធំតើមានហេតុផលអីនៅពីក្រោយនេះបានជាលោកសំរងស៊ីបានស្នើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យដាក់អារម្មណ៍ផ្ទាល់ខ្លួនមួយដប់សិននោះបាទខ្ញុំក៏សង្កល់ឃើញថាបុគ្គលខ្លះយកតែកំហឹងផ្ទាល់ខ្លួនដាក់មុខមិនគិតអំពីផលប្រយោជន៍ប្រទេសជាតិដែលតម្រូវឲ្យយើងដាក់កំហឹងរបស់ខ្លួនអារម្មណ៍របស់ខ្លួនដាក់មួយលើទៅយើងត្រូវគិតពីផលប្រយោជន៍រួមផលប្រយោជន៍សាធារណៈផលប្រយោជន៍ជាតិបើយើងធ្វើជាមេដឹកនាំយើងមិនត្រូវយកតែរឿងផ្ទាល់ខ្លួនរឿងបុគ្គលគេជេរខ្លួនគេថាឲ្យខ្លួនខឹងខ្លួនក្តៅក្រហាយយកមកធ្វើជាឧបសគ្គដើម្បីរារាំងមិនឲ្យមានដំណោះស្រាយត្រឹមត្រូវចំពោះបញ្ហាជាតិបាទបើតាមប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រោយពីលោកត្រឡប់មកពីប្រជុំកំពូលអាស៊ានហើយនិងអូស្ត្រាលីវិញហ្នឹងលោកមានប្រសាសន៍ថាតាមពិតហ្នឹងចរចាគាត់នឹងបិទផ្លូវចរចាឲ្យពីព្រោះថាគឺខាងគណៈបកប្រឆាំងនឹងហើយដែលនាំឲ្យមានការដុតរូបទិញមោងដែលធ្វើឲ្យលោកនឹងខឹងខ្លាំងមែនទែនដូច្នេះមានន័យថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ចង់ចរចាដែរតើលោកសំរងស៊ីអាចធ្វើការសន្និដ្ឋានបែបនេះដែរទេបើយើងចង់ចរចាបើយើងមានភាពស្មោះត្រង់ទៅវិញទៅមកដើម្បីបម្រើផលប្រយោជន៍ជាតិយើងត្រូវតែបំភ្លេចចោលមួយរយៈពេលទៅអារឿងផ្ទាល់ខ្លួនអារឿងបុគ្គលដែលគេធ្វើឲ្យយើងខឹងហើយយើងកុំទៅដើរលៀបពណ៌គេចោលប្រកាន់គេទៅចាប់គេដាក់គុកយកគេធ្វើជាចំណាក់ខ្មាំងខឹងគោទៅវាយរទេះវាមិនត្រឹមត្រូវទេវប្បធម៌សន្តិនិកគឺគេអនុវត្តទូទាំងពិភពលោកក្នុងប្រទេសស៊ីវិល័យទាំងអស់ប្រទេសដែលកាន់អធិបតេយ្យទាំងអស់គឺគេអនុវត្តវប្បធម៌សន្តិនិកយ៉ាងពិតប្រាកដតែនៅស្រុកខ្មែរអ្វីคล้ายទាំងអស់លទ្ធិប្រជាធិបតេយ្យក៏คล้ายនីតិរដ្ឋក៏คล้ายអភិវឌ្ឍក៏คล้ายឥឡូវវប្បធម៌សន្តិនិកក៏คล้ายព្រោះវាមិនមានទឹកចិត្តស្មោះត្រង់
ហើយវាមានតែការគម្រាមកំហែងការបំផិតបំភ័យសន្តិនិកគឺសន្តិនិកស្មារតីគ្នាមិនត្រូវមានភាគីណាមួយគម្រាមកំហែងបើសន្តិនិកមិនយល់ស្របតាមគេគេចាប់ដាក់គុកគេបង្កបកគេបង្កើតសំណុំរឿងយកតឡាការអាយ៉ងរបស់គេមកគៀបសង្កត់យើងនឹងមិនមែនហៅថាសន្តិនិកទេតែខ្ញុំមានជំនឿថាមិនយូរបញ្ឆាប់ខ្មែរយើងទាំងអស់គ្រប់ភាគីទាំងអស់នឹងយល់ច្បាស់ថាមានតែវប្បធម៌សន្តិនិកពិតប្រាកដទេដែលជាមូលដ្ឋាននៃលទ្ធិប្រជាធិបតេយ្យដែលជាមូលដ្ឋាននៃសន្តិភាពសង្គមយើងត្រូវតែផ្លាស់ប្ដូរផ្នត់គំនិតរបស់យើងចេញផ្នត់គំនិតសប្តាហ៍នេះគឺបណ្ដាលមកពីវប្បធម៌ចាស់គឺវប្បធម៌ហិង្សាវប្បធម៌គំរាមកំហែងវប្បធម៌និទានភាពហើយវប្បធម៌ដ៏ប្រៃផ្សៃនេះគឺជាសំណល់ដ៏អាក្រក់បំផុតពីរបបខ្មែរក្រហមថ្ងៃណាមួយបើយើងជំរះខ្លួនយើងឲ្យស្អាតកុំឲ្យមានអាសំណល់ពីខ្មែរក្រហមទៀតពេលនឹងយើងនឹងចាប់យកវប្បធម៌សន្តិនិកយ៉ាងពិតប្រាកដបានហើយបាទតកតងនឹងវប្បធម៌សន្តិនិកនេះលោកសំរងស៊ីមានប្រសាសន៍ថាពីម្ខាងទៀតនឹងហាក់ដូចជាមិនមានសុចរិតភាពសោះនៅក្នុងវប្បធម៌សន្តិនិកនេះក៏ប៉ុន្តែពីខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញលោកសំរងស៊ីប្រហែលជាធ្លាប់ឮហើយគាត់ចោទទៅលោកសំរងស៊ីវិញថាជាវប្បធម៌សន្តិនិកមួយដែលចាប់ដៃហើយជន់ជើងតើអាការៈដែលវប្បធម៌សន្តិនិករវាងលោកសំរងស៊ីហើយនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមិនដំណើរការពីមុនមកនោះមកខាងចោតមកខាងថាមិនមានសុចរិតភាពមកខាងទៀតថាគាត់ថាមិនមានសុចរិតភាពដែរគឺចាប់ដៃជន់ជើងអីជាដើមតើលោកអាចយកបទពិសោធន៍នៃវប្បធម៌សន្តិនិកដែលមិនសម្រេចបានកាលពីលើកមុនហ្នឹងយកមកអនុវត្តនៅក្នុងបើសិនជាមានការចរចាមានសន្តិការសន្តិនិកឡើងវិញដើម្បីឲ្យការសន្តិនិកលើកនេះគឺជាការសន្តិនិកមួយដែលប្រកបដោយសុចរិតភាពបានបាទលោកខ្ញុំមិនប្រើភាសាលោកហ៊ុនសែនទេភាសាលោកហ៊ុនសែនសឹកតែរឿងផ្ទាល់ខ្លួនទាំងអស់អ្នកនេះធ្វើឲ្យអ្នកនោះខឹងអ្នកនេះជន់ជើងអ្នកនោះអ្នកនោះមិនសប្បាយចិត្តអ្នកនោះក្តៅក្រហាយអាហ្នឹងរឿងបុគ្គលឯតើបើយើងសន្តិនិកក្នុងឋានៈយើងជាអ្នកដឹកនាំយើងសន្តិនិកដើម្បីផលប្រយោជន៍ជាតិកុំយកអាកំហឹងផ្ទាល់ខ្លួនអាគំនុំគុំគួនផ្ទាល់ខ្លួនអាការខឹងក្តៅក្រហាយចង់កម្ចាត់គេខ្ញុំអត់មានរឿងអីនិយាយទេបើមិនចង់និយាយជាមួយសំរងស៊ីនិយាយជាមួយលោកកឹមសុខាទៅនិយាយជាមួយអេងឆៃអៀងទៅនិយាយជាមួយមូសុខហួរទៅនិយាយជាមួយសង្គមស៊ីវិលទៅនិយាយជាមួយលោកជនច័ន្ទបុតទៅនិយាយជាមួយអង្គការផ្សេងផ្សេងដែលគេមានទៅធ្វើអីគាត់ជារឿងបុគ្គលតែគាត់យកលេសថាខ្ញុំធ្វើឲ្យគាត់ខឹងជាបុគ្គលសំរងស៊ីបុគ្គលហ៊ុនសែននេះមិនមែនសំខាន់ទេរឿងនឹងកំពេចកំពុករឿងបុគ្គលជារឿងកំពេចកំពុកទេយើងគួរណាស់តម្កល់ផលប្រយោជន៍ជាតិជាធំហើយយកពីរឿងប្រទេសជាតិយកមកនិយាយឈប់យករឿងបុគ្គលយកមកនិយាយទៅហើយបើមិនពេញចិត្តសំរងស៊ីទេសូមឲ្យអនុវត្តសន្តិនិកវប្បធម៌សន្តិនិកនេះយ៉ាងពិតប្រាកដជាមួយជនជាតិខ្មែរជាច្រើនទៀតដែលគេស្រឡាញ់ជាតិដែលគេចង់ឲ្យមានអធិបតេយ្យប្រទេសដែលគេចង់ឲ្យប្រទេសយើងរុងរឿងអញ្ចឹងសូមអនុវត្តវប្បធម៌សន្តិនិកនេះដោយមានទឹកចិត្តស្មោះត្រង់ហើយឈប់យករឿងបុគ្គលយកមកនិយាយទៀតទៅបាទអរគុណលោកសំរងស៊ីដែលបានបកស្រាយនេះប៉ុន្តែលោកបានលើកឈ្មោះខ្ញុំនៅក្នុងនឹងដែរការពិតនឹងខ្ញុំរាយការណ៍ជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមអាស៊ីសេរីនេះ20ឆ្នាំហើយប៉ុន្តែលោកប្រហែលជាមិនចោះចាយនឹងជាមួយនឹងខ្ញុំទេខ្ញុំគ្រាន់តែជាអ្នកកសែតទេបាទតកតងនឹងរឿងលោកបានមានប្រសាសន៍ទៅលោកសក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាកុំអោយយករឿងផ្ទាល់ខ្លួនរឿងបុគ្គលផ្ទាល់ខ្លួននឹងយកមកធ្វើជាកំហឹងហើយវាធ្វើឲ្យលុបបំបាត់អាកិច្ចចរចាដែលដើម្បីជាប្រយោជន៍ជាតិជាធំនោះក៏ប៉ុន្តែខ្ញុំចង់សួរទៅលោកសំរងស៊ីចេះទៅវិញប្រសិនបើដៃគូពិភាក្សារបស់លោកគាត់ជាមនុស្សដែលប៉ះពាល់រឿងផ្ទាល់ខ្លួនតិចមិនបានហើយទីបំផុតទៅគាត់លួតគាត់ខឹងធ្វើឲ្យគាត់នឹងបំភ្លេចប្រយោជន៍ជាតិទៅតើពីខាងលោកវិញអាចសម្របសម្រួលបានទេដើម្បីជៀសវាងកុំឲ្យលើកបញ្ហាផ្ទាល់ខ្លួនរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីកុំឲ្យគាត់ខឹងនោះបាទខ្ញុំថាយើងត្រូវតែសាក់លបងជានិច្ចមិនមានន័យថា
បើយើងមិនបានជោគជ័យលើកដំបូងយើងឈប់យើងមិនចាំបាច់សាកល្បងទៀតទេដូចយើងប្រឡងបើយើងប្រឡងម្ដងលើកទី1មិនជាប់យើងត្រូវតែខិតខំរៀនសូត្របន្ថែមទៀតទៅប្រឡងទៀតប្រឡងរហូតដល់ជាប់ដូច្នេះបើយើងសាកល្បងនិយាយគ្នាមិនទាន់បានសម្រេចលើកទី1ចាំលើកទី2ចាំលើកទី3យើងត្រូវតែខិតខំត្រូវតែខំប្រឹងប្រែងធ្វើម៉េចឲ្យវប្បធម៌សន្តិភាពនេះវាចាក់ឫសចាក់គល់មិនមែនផលប្រយោជន៍ហ៊ុនសែនមិនមែនផលប្រយោជន៍សំរងស៊ីទេគឺផលប្រយោជន៍ប្រទេសជាតិតើតែមានវប្បធម៌សន្តិភាពបានស្រុកយើងសង្គមយើងអាចស្គាល់នៅសន្តិភាពពិតប្រាកដសន្តិភាពទាំងរាងកាយសន្តិភាពទាំងផ្លូវចិត្តខ្មែរចេះស្រឡាញ់ខ្មែរខ្មែរចេះគោរពខ្មែរខ្មែរមិនធ្វើបាបខ្មែរដូចសពថ្ងៃបាទការសន្តិភាពនេះជាការចាំបាច់ណាស់កុំយកវប្បធម៌សន្តិភាពមកភ្ជាប់ជាមួយបុគ្គលណាទាំងអស់វប្បធម៌សន្តិភាពគឺជាផ្នែកគំនិតថ្មីមួយដែលយើងត្រូវចាប់យកមកអនុវត្តទាំងអស់គ្នាបាទដែលហេតុថាពេលនេះយើងតែចែកគ្នារវាងខ្ញុំបាទសម្ភាសជាមួយនឹងលោកសំរងស៊ីខ្ញុំចង់បានជាថ្មីម្ដងទៀតខ្ញុំចង់បានជំហរលោកសំរងស៊ីវិញម្ដងលោកថាបើសិនជាប្រឡងមិនជាប់លើកទី1ទេប្រឡងទី2ប្រឡងទី3តើការដែលនឹងឧបមាថាបើជាតែប្រឡងលើកទី2នេះមានកិច្ចសន្ទនាវប្បធម៌សន្ទនាជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីខាងលោកសំរងស៊ីវិញមានអីដែលជាមេរៀនបទពិសោធន៍ចាស់ហើយលោកធ្វើឲ្យខុសគ្នាពីលើកមុនបែបណាដែលឲ្យកាន់តែធ្វើឲ្យភាគីចរចាទាំងពីរហ្នឹងកាន់តែត្រូវគ្នាបាទខ្ញុំចង់ឲ្យមានការសម្របសម្រួលប៉ិនមិនឲ្យមានការរំលោភគោលការណ៍សិលធម៌គោលការណ៍ប្រជាធិបតេយ្យទេមិនមែនក្រំតែចង់ឲ្យបុគ្គលម្នាក់មិនសบายចិត្តត្រូវថ្នមចិត្តគាត់ត្រូវយកចិត្តគាត់ប៉ុន្តែធ្វើឲ្យមានការរំលោភគោលការណ៍ប្រជាធិបតេយ្យគឺអត់ដាច់ខាតអ្វីដែលសន្តានាពីមុនលោកហ៊ុនសែនសង្ឃឹមថាគាត់និយាយអីខ្ញុំទទួលយកទាំងអស់ប៉ុន្តែរឿងខ្លះខ្ញុំទទួលយកអត់បានទេពីព្រោះវាផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យខ្ញុំមិនអាចទទួលយកបានទេគោលការណ៍សិលធម៌សច្ចធម៌យុត្តិធម៌ទោះជាគេគម្រាមកំហែងយ៉ាងម៉េចគេបង្កសំឡំរឿងឲ្យតឡាកាគេដាក់ទោសខ្ញុំដល់ណាតាមចាប់ដាក់គុកខ្ញុំតាមចាប់សម្លាប់តាមលួចសម្រាប់ខ្ញុំយ៉ាងណាក៏ខ្ញុំអត់ខ្លាចដែរអញ្ចឹងលោកហ៊ុនសែនត្រូវយល់ថាមានកូនខ្មែរខ្លះមិនចោះញោមតាមអ្វីដែលគាត់សម្លុតអត់ចង់បានលៀបសក្ការៈពីគាត់ទេគឺក្រំតែចង់ឲ្យមានការគោរពយុត្តិធម៌ក្នុងសង្គមយុត្តិធម៌សម្រាប់ប្រជារាស្ត្រខ្មែរគឺគោលការណ៍ប្រជាធិបតេយ្យហើយធ្វើតាមអ្វីដែលប្រជារាស្ត្រខ្មែរចង់បានគឺបោះឆ្នោតឲ្យបានត្រឹមត្រូវទៅយើងមិនចាំបាច់ជជែកគ្នាអ្នកណាខុសអ្នកណាត្រូវទេឲ្យប្រជារាស្ត្រខ្មែរធ្វើជាចៅក្រមធ្វើជាអ្នកសម្រេចចុងក្រោយតាមរយៈការបោះឆ្នោតនឹងហើយគេហៅថាគោលការណ៍ប្រជាធិបតេយ្យបាទកន្លងមកនេះក្រៅតែពីវប្បធម៌សន្តិនិននេះលោកសំរងស៊ីក៏ធ្លាប់មានការចរចាផ្លាស់ប្ដូរគ្នាទៅវិញទៅមកនឹងច្រើនណាស់ហើយជាទូទៅនឹងតែងតែពីខាងលោកសំរងស៊ីនឹងត្រូវគេចោទប្រកាន់ថាទៅចរចាជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីគ្រាន់តែបំពេញមុខឲ្យនាយករដ្ឋមន្ត្រីហ៊ុនសែនលោកសំរងស៊ីបែបធ្លាប់ឮហើយនៅពេលដែលមានការចរចាលោកវិលទៅទៅវិញដើម្បីចូលប្រទេសកម្ពុជាវិញគឺពេលនោះគឺថាលោកសុកចិត្តទៅបោះឆ្នោតដើម្បីឲ្យមានការផ្លាស់ប្ដូររដ្ឋធម្មនុញ្ញពីការសម្រេចកិច្ចការដោយយកសម្លេង2ភាគ3ឲ្យមនៅ 50% + 1ឲ្យជាដើមដែលធ្វើឲ្យមនុស្សមួយចំនួននៅតែរិះគន់ថាលោកសំរងស៊ីឲ្យតែពេលណាចរចាជាមួយនឹងលោកហ៊ុនសែនតែងតែធ្វើឲ្យលោកហ៊ុនសែនចំណេញផ្នែកនយោបាយទៅលើលោកហ៊ុនសែនហើយធ្វើឲ្យស្ថានភាពប្រទេសជាតិនឹងកាន់តែឈានចូលទៅរបបផ្ដាច់ការបន្តិចម្ដងបន្តិចម្ដងមានការចរចាក្រោយការបោះឆ្នោតឆ្នាំ2013ជាដើមដែលជាការចរចាមួយធ្វើឲ្យខាងតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិចូលទៅក្នុងសភាជាដើមទីបំផុតនឹងគឺគ្រាន់តែនេះគឺជាសម្ដីរបស់អ្នកដែល
វិភាគទេគឺថាគ្រាន់តែចូលទៅដើម្បីបង្រ្គប់កិច្ចសភាធ្វើឲ្យសភាលោកពីសភានោះគឺឲ្យខ្លាយទៅជាសភាគ្រប់ទឹកហើយទីបំផុតទៅនឹងគឺធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងនៅតែកាន់អំណាចផ្ដាច់ការបានដដែលតើផែនការឧបមាថាបើសិនជាមានការជំរុញពីអន្តរជាតិជាពិសេសមានការជំរុញពីប្រទេសមហាអំណាចដ៏ធំមួយហើយដែលមានឥទ្ធិពលមួយនៅលើប្រទេសកម្ពុជានេះគឺជាប្រទេសជប៉ុននេះបើសិនជាការជួយជំរុញទាំងអស់នេះធ្វើឲ្យមានការចរចានយោបាយឡើងវិញមែនតើលោកសំរៀងស៊ីនឹងធ្វើបែបណាដើម្បីឲ្យស្ថានភាពនឹងប្រកាសជាបានល្អឡើងវិញប្រកាសឲ្យមានប្រជាធិបតេយ្យនឹងឡើងវិញមានការបោះឆ្នោតដោយសេរីនឹងយុទ្ធធរជិះវៀងគ្រាន់តែចូលទៅដើម្បីប្រគ្រប់កិច្ចហើយធ្វើឲ្យស្ថានភាពប្រទេសកម្ពុជាកាន់តែដុនដាបទៅបាទសូមជួយលោកក្នុងការតស៊ូរបស់ខ្ញុំជាង20ឆ្នាំហើយខ្ញុំបានធ្វើឲ្យមានការផ្លាស់ប្ដូរយ៉ាងច្រើនក្នុងសង្គមប្រទេសកម្ពុជាកាលពី20ឆ្នាំមុនខ្ញុំជាបុគ្គលម្នាក់ឯងសឹកដែលចេញមុខតតាំងជាមួយរដ្ឋាភិបាលដែលមានគណៈបកប្រជាជនផងគណៈបកហ៊ុនស៊ីនពេជ្រផងហើយខ្ញុំក៏បានបង្កើតគណៈបកថ្មីនេះមិនមែនដើម្បីកំដរនរណាទេគឺដើម្បីបង្កើនកម្លាំងប្រជាធិបតេយ្យអញ្ចឹងតាំងពីគណៈបកជាតិខ្មែរគណៈបកសំរងស៊ីគណៈបកសង្គ្រោះជាតិយើងបានធ្វើឲ្យកម្លាំងប្រជាធិបតេយ្យកើនឡើងយ៉ាងសន្ធឹកសន្ធាប់ពីម្នាក់ឯងសុទ្ធតំណាងរាស្ត្រតែមួយកើនដល់តំណាងរាស្ត្រ15ពី15កើនទៅដល់23ពី23កើនទៅដល់26 26កើនជាមួយគណៈបកសិទ្ធិមនុស្ស29ពី29ឡើងដល់55តំណាងរាស្ត្រនៅរដ្ឋសភាធ្វើឲ្យលោកហ៊ុនសែនភ័យស្លន់ស្លោហើយធ្វើឲ្យលោកហ៊ុនសែនផ្លាស់ប្ដូររបៀបប្រកួតប្រជែងដោយសារយើងប្រកួតប្រជែងឈ្នះយើងកាន់តែឡើងដឹងថាឡើងឈ្នះគាត់ហើយគាត់បានឲ្យគេមិនផ្សាយលទ្ធផលពិតប្រាកដជាសិលឹកឆ្នោតគេគាត់ឲ្យផ្សាយសំឡេងលទ្ធផលជាកៅអីប៉ុន្តែដឹងថាកៅអីគាត់បាន68កៅអីគណៈបកសង្គ្រោះជាតិ55កៅអីនោះមិនមែនលទ្ធផលពិតប្រាកដទេលទ្ធផលពិតប្រាកដគឺគណៈបកសង្គ្រោះជាតិវ៉ាឈ្នះគណៈបកប្រជាជនទៅហើយនឹងមិនមែនកំដរទេនឹងគឺថាធ្វើឲ្យកម្លាំងប្រជាធិបតេយ្យកើនឡើងនាំមកនូវសេចក្តីសង្ឃឹមឲ្យប្រជារាស្ត្រខ្មែរថាអ្នកស្នេហាជាតិអ្នកស្រឡាញ់យុត្តិធម៌ត្រូវតែឈ្នះមិនយូរមិនឆាប់ត្រូវតែឈ្នះនឹងហើយដែលធ្វើឲ្យលោកហ៊ុនសែនភ័យខ្លាចគាត់ឈប់ហ៊ានបោះឆ្នោតឃើញទេយើងលេងល្បែងបោះឆ្នោតរហូតដល់កម្រិតមួយគាត់ឈប់ហ៊ានលេងល្បែងបោះឆ្នោតខ្ញុំចង់និយាយពីការបោះឆ្នោតត្រឹមត្រូវមានការប្រកួតប្រជែងពីគណៈបកសង្គ្រោះជាតិដល់គណៈបកសង្គ្រោះជាតិខ្លាំងពេកទៅគាត់ដឹងថាគាត់នឹងចាញ់បានគាត់រំលាយគណៈបកសង្គ្រោះជាតិនេះដែលនាំមកប្រតិកម្មទូទាំងពិភពលោកគេថ្កោលទោសគាត់គ្រប់គ្នាគ្រប់ទិសទីនឹងបង្ហាញថាភាពទុនខ្សោយរបស់គាត់ការគាត់ដេញបាត់កិត្តិយសគាត់ខ្លាយទៅជាមនុស្សប្រៃផ្សៃចងែងចងាងនឹងមិនមែនកំណត់ធ្វើឲ្យគាត់កាន់តែយើងនិយាយថាវាបាត់ស្មារតីជាមនុស្សធម្មតាទៅជាមនុស្សដូចរបៀបគាត់នេះនឹងជាជ័យជំនះរបស់យើងហើយជាជ័យជំនះរបស់ប្រជារាស្ត្រខ្មែរទាំងមូលហើយដែលសហគមន៍អន្តរជាតិទាំងមូលជំរុញឲ្យមានការបោះឆ្នោតត្រឹមត្រូវដោយមានការចូលរួមពីគណៈបកសង្គ្រោះជាតិផងដែរនេះជាស្ថានភាពថ្មីដែលមិនដែលមានពីមុនមកទេដោយសារតែការតស៊ូរបស់យើងក្នុងរយៈពេលមួយយើងត្រូវតែនិយាយគ្នាខ្លះពីព្រោះมันអាចកាត់ចាក់គ្នាទេតែក្រោយពីការបោះឆ្នោតយើងចង់ជៀសវាងកុំឲ្យមានអំពើហិង្សាដូច្នេះយើងចរចាបានជោគជ័យចរចាឲ្យបដូកកជបដល់បដូកជបាល់កជបបានហើយបានលទ្ធផលឃុំឃើញថាយើងអត់មានចោះសម្លេងទេមានតែឡើងបានធ្វើឲ្យលោកហ៊ុនសែនកាន់តែភ័យគាត់ដូកជបអត់បានពីព្រោះគណៈបកសង្គ្រោះជាតិដែលជំរុញឲ្យមានការផ្លាស់ប្ដូរកជបឥឡូវមានគាត់តែរំលាយគណៈបកសង្គ្រោះជាតិតែម្ដងនេះឃើញថាការវិវត្តស្ថានភាពនៅប្រទេសកម្ពុជាមានការប្រែប្រួលច្រើនណាស់
ពីព្រោះយើងដើរផ្លូវត្រូវយើងដើរផ្លូវប្រជាធិបតេយ្យលោកហ៊ុនសែនគាត់ចាញ់គាត់ថយគាត់ទៅដើរផ្លូវផ្ដាច់ការដើរផ្លូវតាមរបៀបផ្ដាច់ការទៅវិញដែលធ្វើឲ្យអន្តរជាតិថ្កោលទោសគាត់ហើយធ្វើឲ្យប្រជារាស្ត្រខ្មែរកាន់តែមានចិត្តផុសផុលចង់ឲ្យមានការផ្លាស់ប្ដូរតាមជីវិតជំនាញតាមបែបបទប្រជាធិបតេយ្យនឹងជាជោគជ័យគណៈបក្សសង្គ្រោះជាតិដ៏ធំហើយខ្ញុំជឿថាស្ថានភាពថ្មីនឹងជំរុញឲ្យមានការផ្លាស់ប្ដូរយ៉ាងជាក់ស្ដែងពីព្រោះលោកហ៊ុនសែនមិនអាចធ្វើអ្វីដែលគាត់កំពុងតែធ្វើបានតទៀតទេបាទអរគុណលោកសំរងស៊ីក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះនៅមានសំណួរមួយជាសំខាន់សំណួរនេះគឺលេចចេញពីខាងផ្ទៃក្នុងគណៈបកសង្គ្រោះជាតិខ្លួនឯងផ្ទាល់ផងហើយក៏ស្រដៀងទៅនឹងអ្វីដែលខ្ញុំបាទធ្លាប់បានសម្ភាសលោកបណ្ឌិតកែមលីនៅពេលដែលលោកមានជីវិតនៅឡើយហ្នឹងលោកតែងតែមានប្រសាសន៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនអាចអនុញ្ញាតឲ្យមេដឹកនាំគណៈបកសង្គ្រោះជាតិទាំងពីរគឺលោកសំរៀងស៊ីហើយនិងលោកកឹមសុខាហ្នឹងអាចធ្វើការរួមគ្នាបានទេលោកត្រូវតែបំបែកដើម្បីកុំឲ្យលោកទាំងពីរធ្វើការបានពីព្រោះជាលទ្ធផលលោកក៏មានប្រសាសន៍ខ្លួនឯងហើយការដែលរួមគ្នារវាងលោកសំរងស៊ីគឺគណៈបកសំរងស៊ីហើយនឹងកឹមលោកកឹមសុខាគណៈបកសិទ្ធិមនុស្សនឹងគឺធ្វើឲ្យមានកម្លាំងកាន់តែខ្លាំងហើយធ្វើឲ្យការបោះឆ្នោតនឹងធ្វើឲ្យដណ្ដើមបានជ័យជំនះនឹងរហូតដល់លោកមានប្រសាសន៍ថា55អាសនៈនឹងហើយនឹងគឺបើសិនជាបោះត្រឹមត្រូវមានយុត្តិធម៌ត្រឹមត្រូវនឹងអាចច្រើនជាងនឹងថាវ៉ាដាច់គណៈបកប្រជាជនកម្ពុជាផងដូច្នេះការព្រួយបារម្ភនេះគឺពីមជ្ឈដ្ឋានខាងក្រៅក៏ព្រួយបារម្ភថាពីខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្យាយាមបំបែកមិនឲ្យលោកទាំងពីរនឹងធ្វើការជាមួយគ្នាបាននៅផ្ទៃក្នុងគណៈបកនឹងក៏មានការព្រួយបារម្ភដែរខ្លាចក្រែងលោកសំរៀងស៊ីបង្កើតចលនាសង្គ្រោះជាតិដាក់គំនាបទៅទីបំផុតក៏បានចរចាទៅហើយទីបំផុតទៅក៏បែកចេញពីលោកកឹមសុខាតើជំហររបស់លោកកឹមសុខាលោកសំរៀងស៊ីយ៉ាងណាដែរចំពោះបញ្ហានេះបាទខ្ញុំសូមបញ្ជាក់ម្ដងហើយម្ដងទៀតថាគណៈបកសង្គ្រោះជាតិរក្សាហើយពង្រឹងឯកភាពរបស់ខ្លួនជានិច្ចកឹមសុខាហើយសំរងស៊ីជាមនុស្សតែមួយទេគឺជាដៃគូស្លាប់រស់ដើម្បីសង្គ្រោះជាតិខ្ញុំបង្កើតចលនាសង្គ្រោះជាតិនេះក្រំតែរៀបចំជាឧបករណ៍មួយដើម្បីធ្វើឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញគណៈបកសង្គ្រោះជាតិត្រូវគេរំលាយគណៈបកសង្គ្រោះជាតិត្រូវគេប្រកាសថាមិនមានជីវិតតទៀតមិនធ្វើសកម្មភាពអីបានទេពីព្រោះរឿងគេរំលាយលើกระดาษនេះធ្វើឲ្យយើងជួបការលំបាកខ្លះដែរអញ្ចឹងហើយបានយើងត្រូវបង្កើតចលនាមួយដែលគ្មាននរណារំលាយបានទេទាំងនៅក្នុងស្រុកទាំងនៅក្រៅប្រទេសគឺមានចលនាសង្គ្រោះជាតិនេះគឺរស់រវើកចលនាសង្គ្រោះជាតិមានថ្នាក់ដឹកនាំដែលមានសេរីភាពពេញលេញដែលជួបជុំគ្នាអាចបានសម្រេចគ្រប់ពេលវេលាហើយដែលគ្មាននរណាមករារាំងយើងបានអញ្ចឹងយើងត្រូវការឧបករណ៍ដូចជាចលនាសង្គ្រោះជាតិនេះដើម្បីជំរុញឲ្យគណៈបកសង្គ្រោះជាតិនឹងគឺរក្សាសកម្មភាពរបស់ខ្លួនជានិច្ចអត់មានការបែកបាក់គ្នាទេខ្ញុំសុខចិត្តដកខ្លួនថយឲ្យលោកកឹមសុខាធ្វើជាប្រធានគណៈបកសង្គ្រោះជាតិហើយធ្វើជាបេក្ខជននាយករដ្ឋមន្ត្រីគណៈបកសង្គ្រោះជាតិឆ្នះឆ្នោតពេលណាខ្ញុំគាំទ្រឲ្យលោកកឹមសុខាធ្វើជានាយករដ្ឋមន្ត្រីធ្វើម៉េចឲ្យតែមានការផ្លាស់ប្ដូរជីវិតជំនាញតាមបែបបទប្រជាធិបតេយ្យបាទខ្ញុំបាទអរគុណណាស់ដែលបានឮពីជំហររបស់លោកសំរងស៊ីនៅពេលនេះសំណួរយ៉ាងខ្លីមួយទៀតតើលោកសំរងស៊ីមានជំនឿទុកចិត្តប៉ុណ្ណាដែរចំពោះថាអាចនឹងមានការចរចាក្រោយពីមានការជួបគ្នារវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយនឹងទីប្រឹក្សាជាន់ខ្ពស់របស់លោកនាយករដ្ឋមន្ត្រីជប៉ុននេះក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះបន្ទាប់ពីមានការជួបគ្នារវាងភាគីជប៉ុននិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកហាក់ដូចជានៅតែមានជំហរថានឹងមិនចរចាជាមួយពួកជាប់គុកមិនចរចាជាមួយនឹងពួកដែលមានទោសអីជាដើមប្រទេសកម្ពុជាមិនមែនជាកម្មសិទ្ធិផ្ទាល់ខ្លួនរបស់បុគ្គលណាទេ
មិនមែនយកប្រទេសកម្ពុជាធ្វើអីបានតាមចិត្តហើយសម្រេចអ្វីបានតាមចិត្តចង់ផ្ទេរប្រទេសកម្ពុជាទៅឲ្យក្រុមគ្រួសារខ្លួនដឹកនាំពេលក្រោយมันអាចធ្វើអញ្ចឹងបានទេហើយអ្វីដែលយើងឃើញសព្វថ្ងៃស្ថានភាពសព្វថ្ងៃនេះគឺមិនដែលមានទេពីមុនមកមិនដែលមានទេអំណាចប្រកាសដែលធ្វើដល់កម្រិតហ្នឹងនាំឲ្យមានប្រតិកម្មយ៉ាងខ្លាំងទាំងពីប្រជារាស្ត្រខ្មែរទោះជាលោកមិនហ៊ាននិយាយស្ដីតែខ្ញុំដឹងថាក្នុងចិត្តប្រជារាស្ត្រខ្មែរមានការឈឺចាប់យ៉ាងខ្លាំងហើយមានការចង់ឲ្យមានការផ្លាស់ប្ដូរនឹងកាន់តែខ្លាំងឡើងថែមទៀតតែពីសំណាក់សហគមន៍អន្តរជាតិមានប្រតិកម្មហើយមានការរៀបចំវិធានការច្រើនបែបយ៉ាងដើម្បីជំរុញឲ្យមានការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតត្រឹមត្រូវនិងពិតប្រាកដទោះជាបុគ្គលខ្លះអះអាងថាទេមិនព្រមទេគាត់ដាច់អហង្ការនៅតែរក្សាគោលជំហររបស់គាត់តែទៅមិនរួចទេសម័យនេះមិនមែនធ្វើអ្វីបានតាមចិត្តទេអញ្ចឹងខ្ញុំនៅតែមានជំនឿហើយមានជំនឿជានិច្ចថាតារាបណាប្រជារាស្ត្រខ្មែរយល់ច្បាស់អំពីការដែលយើងត្រូវការឲ្យមានការផ្លាស់ប្ដូរនៅប្រទេសកម្ពុជាហើយរួមកម្លាំងគ្នាជំរុញឲ្យមានការផ្លាស់ប្ដូរឲ្យគាំទ្រទាំងចលនាសង្គ្រោះជាតិទាំងគណៈបកសង្គ្រោះជាតិហើយតារាបណាយើងខិតខំធ្វើការលើឆាកអន្តរជាតិដើម្បីប្រមូលកម្លាំងប្រជាធិបតេយ្យទូទាំងពិភពលោកប្រទេសកម្ពុជាយើងមានមិត្តពិតប្រាកដមិត្តស្មោះត្រង់កល្យាណមិត្តច្រើនណាស់ហើយគេអាណិតអាសូរប្រជារាស្ត្រខ្មែរច្រើនណាស់យើងកំពុងតែរៀបចំឲ្យមានវិធានការជាក់ស្ដែងដែលមានប្រសិទ្ធភាពដើម្បីជំរុញដើម្បីបង្ខំឲ្យជនប្រកាសចេះកែខ្លួននៅប្រទេសកម្ពុជាលោកសំរិទ្ធីឧបមាថាបើពេលនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែស្ដាប់ប្រសាសន៍របស់លោកសំរិទ្ធីស្ដាប់ការផ្សាយរបស់អាស៊ីសេរីពេលនេះតើលោកមានពីអីដើម្បីទៅជែកផ្ទាល់ជាមួយនឹងលោកហ៊ុនសែនពេលនេះបាទខ្ញុំនឹងនិយាយប្រាប់លោកហ៊ុនសែនដោយខ្ញុំបានលើកឡើងជម្រាបប្រជាពលរដ្ឋខ្មែរអញ្ចឹងក្នុងឋានៈយើងជាអ្នកដឹកនាំយើងកុំយករឿងបុគ្គលយកមកនិយាយកុំយករឿងផ្ទាល់ខ្លួនជាធំយករឿងជាតិជាធំតែឥឡូវនេះជាតិយើងរុងរឿងទេប្រជារាស្ត្រខ្មែរសบายចិត្តទេអន្តរជាតិគេគោរពយើងទេគេឲ្យតម្លៃយើងទេឬមួយបើយើងទទួលស្គាល់ការពិតថាឥឡូវនេះយើងមានវិបត្តិធ្ងន់ធ្ងរណាស់ដោយសារតែលទ្ធិប្រជាធិបតេយ្យកៀងដោយសារតែប្រជារាស្ត្រខ្មែរមានការឈឺចាប់គ្រប់សពគ្រប់បែបយ៉ាងទាំងអស់ក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់លោកផងហើយក្នុងការគៀបសង្កត់អត់មានសេរីភាពភ័យខ្លាចរួញនឹងជាវិបត្តិមួយហើយហើយវិបត្តិទី2យើងឃើញថាគេកកោលទុះប្រទេសកម្ពុជាប្រទេសកម្ពុជាយើងដោយសារទង្វើរដ្ឋាភិបាលសប្តាហ៍គឺបាត់បង់កិត្តិយសយ៉ាងធ្ងន់ធ្ងរមិនដែលឃើញអន្តរជាតិគេកកោលទុះយើងគេមើលងាយយើងគេថាយើងនឹងប្រេកផ្សៃតែមិនមែនប្រជារាស្ត្រខ្មែរប្រេកផ្សៃទេជាទង្វើរដ្ឋាភិបាលទេដែលប្រេកផ្សៃហើយនឹងមានវិធានការអាចធ្វើឲ្យប៉ះពាល់ដល់ស្ថិរភាពប្រទេសកម្ពុជាផងដល់ការរីកចម្រើនយូរអង្វែងនៃប្រទេសកម្ពុជាផងដូច្នេះបើយើងកុំយកផលប្រយោជន៍បុគ្គលយកមកនិយាយយើងគិតពីផលប្រយោជន៍ជាតិយើងត្រូវតែដឹងខ្លួនថាมันអាចធ្វើអញ្ចឹងកើតទៀតទេត្រូវតែកែខ្លួនត្រូវតែកែតម្រូវអ្វីដែលបានធ្វើខុសមកទល់នឹងពេលនេះហើយកុំខុសកាន់តែច្រើនឡើងច្រើនឡើងដូចជាយើងមានការសោកស្ដាយក្នុងពេលប្រហែលខែនេះបាទចុះចំពោះមនុស្សមួយចំនួនដែលនៅតែមានការស្ទាក់ស្ទើរក្រែងលោកសំរងស៊ីឧបមាថាបើសិនជាបានទៅចរចាជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅហើយទីបំផុតនឹងគឺថាអាចធ្លាក់ទៅក្នុងអន្តររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៀតដូចខ្ញុំបានសួរលោកសំរងស៊ីពីខាងដើមអញ្ចឹងចរចាចុះឡើងអញ្ចឹងទៅទីបំផុតនឹងគឺកាន់តែធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងពង្រឹងអំណាចបានតែចំពោះពួកដែលស្ទាក់ស្ទើរទាំងអស់នោះលោកនឹងមានការសន្យាឬមួយមានការពន្យល់ពួកគេយ៉ាងណាដែរដើម្បីឲ្យគ្រប់គ្រងលោកយើងចរចាលើគោលការណ៍មិនមែនលើផលប្រយោជន៍បុគ្គលទេមិនមែនលើអារម្មណ៍បុគ្គលទេ
ដរាបណាយើងចរចាលើគោលការណ៍គោលការណ៍ប្រជាធិបតេយ្យគោលការណ៍យុត្តិធម៌គោលការណ៍ការពារផលប្រយោជន៍ជាតិអត់មានខុសអីទេហើយចរចាលើកនេះដោយសារតែស្ថានភាពវាខុសពីមុនស្ថានភាពឥឡូវនេះគឺដុនដាមែនតើគឺអន្តរជាតិគេតាមដានមែនតើអន្តរជាតិនឹងធ្វើជាសាក់សីផងនឹងធ្វើជាអ្នកធានាផងថាអ្វីដែលយើងសម្រេចជាមួយគ្នាត្រូវតែគោរពអនុវត្តឲ្យបានត្រឹមត្រូវឲ្យបានពេញលេញហើយដោយសារតែអន្តរជាតិធ្វើជាសាក់សីផងអាចធ្វើជាអ្នកធានាផងអាចធ្វើជាអាជ្ញាកណ្ដាលផងអញ្ចឹងលទ្ធផលនៃការចរចាទីមួយទីមួយគឺមានការធានាយ៉ាងច្បាស់លាស់មិនមែនអ្នកខ្លះនិយាយបាត់ដៃខ្នងដៃដូចមុនបានទៀតទេបាទយើងបានដឹងហើយថាពីម្សិលមិញម្សិលមួយថ្ងៃនេះទីប្រឹក្សាផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីជប៉ុនបានជួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយបានស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបើកទូលាយឲ្យមានការចូលរួមពីគណៈបកប្រឆាំងនៅក្នុងការបោះឆ្នោតនេះតើពីខាងជប៉ុនវិញតើមានបានតាក់ទងហើយមានបាននិយាយអ្វីខ្លះជាមួយនឹងលោកសំរៀងស៊ីដែរទេបាទខ្ញុំដឹងថាប្រទេសជប៉ុនក៏គេប្រកាន់គោលការណ៍ដែរគេមិនស្រឡាញ់ហ៊ុនសែនគេមិនស្រឡាញ់សមរង្ស៊ីទេគេចង់ឲ្យមានការចរចាដើម្បីឈ្មោះទៅរកដំណោះស្រាយដោយសន្តិវិធីហើយឈរលើគោលការណ៍ប្រជាធិបតេយ្យមិនមែនបំពេញចិត្តបុគ្គលនេះបុគ្គលនោះបំពេញចិត្តបកនេះបកនោះទេគឺធ្វើម៉េចឲ្យគោរពគោលការណ៍ប្រជាធិបតេយ្យគោលការណ៍ប្រជាធិបតេយ្យគឺតម្រូវឲ្យមានការបោះឆ្នោតត្រឹមត្រូវមិនឲ្យមានការបោះឆ្នោតលេងសើចបោះឆ្នោតត្រឹមត្រូវគឺត្រូវតែក្នុងកលៈទេសៈនេះគឺត្រូវតែមានការចូលរួមពីគណៈបកសង្គ្រោះជាតិដាច់ខាតមិនអាចផាត់ចោលគណៈបកសង្គ្រោះជាតិទេកាលពីឆ្នាំ2013គណៈបកសង្គ្រោះជាតិតំណាងយ៉ាងតិចពាក់កណ្ដាលនគរតែឥឡូវមកដល់2018នេះគឺគណៈបកសង្គ្រោះជាតិនឹងគឺមានការគ្រប់គ្រងធំធេងជាង5ឆ្នាំមុនទៅទៀតដូច្នេះគ្មាននរណាអាចបាត់បដិសេធផាត់ចោលមិនឲ្យគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតទេនេះជាគោលការណ៍អ្នកប្រជាធិបតេយ្យទាំងអស់គោលការណ៍ជប៉ុនគោលការណ៍អូស្ត្រាលីដែលយើងបានឮប្រតិកម្មពីតំណាងរាស្ត្រអូស្ត្រាលីហើយគោលការណ៍សហភាពអឺរ៉ុបគោលការណ៍សហរដ្ឋអាមេរិកដែលគេថ្កោលទោសលោកហ៊ុនតែហើយគេជំរុញឲ្យមានការបោះឆ្នោតត្រឹមត្រូវគឺកម្លាំងនេះធំណាស់គឺជាការលើកទឹកចិត្តមួយដ៏សម្បើមចំពោះអ្នកប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបាទនីតិចុងក្រោយនេះតើលោកមានពាក្យអ្វីផ្ដាំផ្ញើទៅដល់ប្រជាពលរដ្ឋខ្មែរទេជាចុងក្រោយបាទពីនីតិបាទខ្ញុំជឿជាក់យ៉ាងច្បាស់ថានឹងមានការផ្លាស់ប្ដូរនៅប្រទេសកម្ពុជាអ្នកខ្លះមិនព្រមចរចាយ៉ាងពិតប្រាកដហើយយកកំហឹងផ្ទាល់ខ្លួនរបស់ខ្លួនធ្វើជាលេសដើម្បីបិទផ្លូវនៃការចរចានោះឥឡូវយើងឃើញកលាសាកាន់តែច្បាស់ហើយពីព្រោះអ្នកនោះខ្លាចមែនតើខ្លាចប្រជារាស្ត្រខ្លួនឯងដឹងថាប្រជារាស្ត្រខ្លួនឯងមិនគ្រប់គ្រងដូច្នេះទៅរំលាយគណៈបកដែលធំជាងគេដែលប្រជារាស្ត្រគ្រប់គ្រងខ្លាំងជាងគេតែទង្វើបែបនេះឥឡូវនេះវាលេចធ្លោទោះឲ្យគេឃើញជាក់ស្ដែងទាំងអស់គ្នាហើយសូមបងប្អូនជនរួមជាតិកុំអស់សង្ឃឹមទង្វើអាក្រក់មិនអាចឈ្នះទង្វើល្អបានទេទង្វើអាក្រក់ឈ្នះតែមួយរយៈពេលទេតែនៅទីបញ្ចប់ទង្វើល្អនឹងឈ្នះទង្វើអាក្រក់អំពើល្អនឹងឈ្នះអំពើអាក្រក់ហើយឈ្នះជាស្ថាពរតើឈ្នះនឹងពេលណាទៅបានឈ្នះយើងធ្លាប់ឮលោកសំរៀងស៊ីនិយាយច្រើនណាស់ហើយមានប្រសាសន៍ច្រើនណាស់ហើយថានឹងឈ្នះនឹងឈ្នះតើឆ្នាំ2018នេះលោកមានសង្ឃឹមប៉ុណ្ណាដែរខ្ញុំនិយាយថាឈ្នះតាំងពីខ្ញុំនៅតែឯងតំណាងរាស្ត្រតែម្នាក់គត់ឥឡូវតំណាងរាស្ត្រយើងជាប់ឆ្នោតទោះជាគេលួចបន្លំសណ្ដឹកឆ្នោតឡើងដល់55រូបហើយបបោះឆ្នោតមែនតើគឺយើងនឹងទទួលបានជាងពាក់កដាលរដ្ឋសភាហើយនឹងហើយដែលថាឈ្នះពេលដែលខ្ញុំនិយាយថាឈ្នះម្ដងឃើញថាពីមួយឆ្នាំទៅមួយឆ្នាំពីការបោះឆ្នោតមួយទៅការបោះឆ្នោតមួយឃើញថាជ័យជំនះគឺកាន់តែគៀកមកក្នុងដៃយើងហើយគឺប្រជាពលរដ្ឋនិងប្រជារាស្ត្រខ្មែរ
នឹងទទួលជ័យជំនះជាពំខានមិនមែនសំរងស៊ីឈ្នះមិនមែនគណៈបកសង្គ្រោះជាតិឈ្នះទេគឺខ្មែរឈ្នះខ្មែរឈ្នះដោយសារខ្មែររួបរមគ្នាដោយសារតែខ្មែរស្រឡាញ់អំពើល្អហើយប្រឆាំងអំពើអាក្រក់អំពើអយុត្តិធម៌ខ្មែរស្រឡាញ់ជាតិខ្មែរស្រឡាញ់យុត្តិធម៌ខ្មែរនឹងឈ្នះឥឡូវយើងបញ្ចប់កិច្ចសន្ទនាត្រង់ពាក្យថាខ្មែរស្រឡាញ់យុត្តិធម៌ហើយខ្មែរនឹងឈ្នះនឹងត្រឹមនឹងចុះខ្ញុំបាទសូមអរគុណលោកសំរងស៊ីដែលបានផ្ដល់បទសម្ភាសផ្ទាល់នេះដល់ VTV Asia Serai បាទខ្ញុំបាទសូមជម្រាបលាទៅត្រឹមនេះសូមជម្រាបលាបាទបលូននេះទើបតបានទស្សនាបទសម្ភាសរបស់លោកជុនច័ន្ទបុតជាមួយនឹងប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីជុំវិញការអំពាវនាវឲ្យលោកហ៊ុនសែនងាកមករកតុចរចារវាងអ្នកនយោបាយខ្មែរដើម្បីដោះស្រាយវិបត្តិនយោបាយបច្ចុប្បន្នបលូននេះកញ្ញាទើបតបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនេះកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាThank you.